កោះកោះបើគាត់លោនឹងទៅកោះជាប់ហ្នឹងហើយក៏មិនមកឲ្យកោះហើយមិនមកអរេអរេគេអត់ធ្វើយ៉ាងហ្នឹងហើយកោះប្រភេទជាប់ហើយកោះហើយសូកវាតប៉ែតហើយទៅកោះចឹងអាណាវាហិងតុវាវាអត់ស្ូវរឹងខ្លាំងវាមកហើយណាតើបើអាណាដែលឡេវាជាប់តឹងខ្លាំងហើយកោះចឹងវាកណ្ដឹកជាប់មកគេហើយវាកណ្ដឹកតាប់លើមកគេហើយវាកោះហ្នឹងមកណាចេញមកអាចអញប្រាប់អានេះបើសិនជាយើងគោះអានេះយើងយកនេះទៅគោះយើងសូកទៅគោះច្បាស់ជាមានស្នាមមកគេហើយបាទលៀបគោះយើងយកនេះទៅគោះហើយយល់ទេហើយចាំមើលមកនេះហើយបង្ហាញប្រាប់ពីលៀបគោះយើងគោះយើងសូកអានេះឃើញតាមលក្ខណៈយើងសូកវាចូលមកយើងសូកវាចូលមកយើងសូកវាមកយើងគោះមកហើយយើងហិញទៅហោបានអានេះបានតែចេញហើយយើងសូកលើព្រោះលើមានពីរគ្រាប់លើក្រុមអានេះហិញទៅអាក្រុមហិញទៅហោឃើញទេហើយលើយើងសូកចូលមួយទៀតមកយើងសូកវាដល់មកយើងគោះមកមកហើយឃើញទេមកហើយហើយមកហ្នឹងក៏យកអត់បន្តិចមកពីយើងគ្រាន់តែគោះវាចំហសិនយើងមើលខាងនេះវិញណាចូលទៅខាងនោះវិញមើលអាខាងនេះក៏យើងត្រូវសូកគោះអញ្ចឹងដែរតែសំខាន់មកពីយើងសូកយើងត្រូវដឹងថាវិញនេះយើងដោះអស់នៅវិញណាបើឡានយើងគ្រប់ដោះយើងដឹងមកគេចាប់វិញកន្លែងណាយើងដោះហើយចាំយើងគោះដូចនេះហីបើគេយើងគោះយកអូថយើងគោះអញ្ចឹងយើងលូកយើងលូកគេយើងគោះអត់មកហ៎អានេះយើងតឹងដែរមែនទេយើងតាំងគេយើងកុំឈីយើងគោះមកយើតែយើងគោះបាក់ជើងហ្នឹងអានេះដោយសារវាជាប់មួយខាងក្រុមនេះទីក្រុមនេះហើយអត់តន់បោះអស់នេះខាងក្រុមនេះមើលឲ្យថតឲ្យចំគុំវិញនេះវិញនេះវិញខាងក្រុមនេះទីក្រុមដាក់ដូចឡានខ្លះជើងជាប់ខ្លះវាដាក់លាក់វិញហើយតែយើងដាក់គោះតឹងហើយយើងកុំឈីយើងគោះវាលោវាមកលមមទៅវានេះហើយបើថាវាអត់មកបានឲ្យវាជាប់វាហ្នឹងបោះវិញទៅមកហើយបើថាអានេះជើងវាយើងដោះវាស្អើយើងចាប់ទីងក្ដីក៏មកមិនបាច់ចាំដាក់គោះហ្នឹងហេបើទីងក្ដីក៏មកហ្នឹងមកទីមកហ៎បើស្អើយើងដោះវាអស់យើងចិត្តតែប្រឹងគោះប្រឹងទីយើងទៅធ្វើឲ្យបាក់មកគេហ៎អាឡេវខ្លះវាធំធំសឹងថាមិនបាច់ចាំគោះយើងទីក្ដៅក៏មកគាត់តែមុនយើងគោះយើងទីក៏យើងច្បាស់ថាឡានហ្នឹងយើងបានដោះវាចេញអស់នៅណាណាបងមកស្អាតចេះនេះអត់មានស្នាមឃើញទេស្នាមបន្តិចក៏អត់ដែរណាឆ្លងដុំលោផងហ្នឹងហ្នឹងហើយទៅគោះគោះមកចេះមកណាស្នាមគោះហើយចាំមើលអារបៀបគោះដែរអត់មានស្នាមអញ្ចឹងនេះឡានយើងឡានបែងគាត់សឺជី S300 បងប្អូនទៅមកគោះអញ្ចឹងតែចាំយើងប្រាប់ពីរបៀបគោះអរ័យស្នាមតែការនឹងពីគាត់ទៅនេះនេះប្រដាប់យើងមានប្រដាប់យើងគោះអញ្ចឹងនេះយើងតែមុនគោះនេះមានប្រឡងមួយសងខាងយើងគោះយើងដោះប្រឡងវាអស់ចឹងមកហើយនេះវាទីគោះគេសោកនេះចូលមកនេះហ្នឹងហែមកនេះវ៉ាបើតាមខ្ញុំគិតគោះដូចគេដែរហ៎បើតាមខ្ញុំគិតគោះដូចគេដែរមានដឹងតិចនិចគោះដូចបងឯងហ្នឹងទេអញ្ចឹងមកស្នាមខ្ញុំគោះមកនេះឥឡូវអាមើលអាឡៃខ្ញុំគោះចាក់ស្ដាយនេះឃើញស្នាមមកនេះអឺណាជាណាខ្ញុំគោះអត់មានស្នាមទេឥឡូវយើងអត់ចេះគោះយើងគោះយកទៅវាចង់ស្រួលយើងមកគោះហ្នឹងលើនេះយើងអត់នេះគោះខុសកន្លែងហ្នឹងហើយទៅវាទៅជាស្នាមអ
ណា